បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ផងដែរបាទគណៈពេលនេះដែរខ្ញុំលើកយកអត្ថបទនិងព័ត៌មានមកថ្មីៗមកជម្រាបជូនដែលមានចំណងជើងថាព្រះរាជពិធីយាងដង្ហែព្រះរាជសពសម្ដេចព្រះរាជបុត្រីព្រះរាមនរោត្តមបុប្ផាទេវីគ្រងនឹងមកដល់កម្ពុជាវិញនៅថ្ងៃទីបាទមុននឹងចូលទៅស្ដាប់នឹងទស្សនានុព័ត៌មានបាទសូមប្រិមិត្តពុកម៉ែបងប្អូនទាំងអស់កុំភ្លេចបាទជួយ Like Subscribe និង Share និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃបាទកាលពីរសៀលថ្ងៃមិញនេះថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2019តំណឹងដ៏សែនក្រៀមក្រំបំផុតដោយសម្ដេចបុត្រីព្រះរាមនរោត្តមបុប្ផាទេវីបានយាងសោយព្រះរាជាល័យក្នុងព្រះជន្ម76ភាសានាវេលាម៉ោង 12:30 នាទីថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2019ក្នុងមន្ទីរពេទ្យព្រះរាជាណាចក្រថៃដោយរូបគេពៀតព្រះអង្គប្រសូតនៅថ្ងៃទី8ខែមករាឆ្នាំ1943រាជធានីភ្នំពេញទ្រង់ព្រះរាជបុត្រីច្បងនៃព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះមហាក្សត្រព្រះរាជបិតាឯករាជបូរណភាពដែនដីនិងឯករាជជាតិខ្មែរព្រះព្រមណកោតជាទីគោរពសក្ការៈដល់ពងពោះបំផុតនិងអ្នកមនាងផាត់កញ្ញុលនីការីនៃរបាំព្រះរាជទ្រព្យជាមួយនេះផងដែរព្រះរាជពិធីយាងដង្ហែរាជសពសម្ដេចព្រះរាជបុត្រីព្រះរាមរោត្តមបុប្ផាទេវីត្រឡប់មកព្រះរាជាណាចក្រកម្ពុជាវិញត្រូវបានពន្យាពេលហើយគ្រងនឹងមកដល់អាកាសយានដ្ឋានអន្តរជាតិភ្នំពេញនៅវេលាម៉ោងប្រមាណជា6ព្រឹកស្អែកថ្ងៃទី19ខែវិច្ឆិកាឆ្នាំ2019នេះហេតុផលដែលត្រូវពន្យាពេលនៃការយាងដង្ហែព្រះរាជសពសម្ដេចព្រះរាជបុត្រីព្រះរាមរោត្តមបុប្ផាទេវីនៅល្ងាចនេះទៅព្រឹកស្អែកវិញនេះដោយសារតែកិច្ចការសំខាន់ក្នុងការត្រៀមសម្រាប់រៀបចំព្រះរាជពិធីបុណ្យនៃសពនៅមិនទាន់បានរួចរាល់ជាពិសេសកិច្ចការរត់ការឯកសារបញ្ជូនព្រះរាជសពចេញពីមន្ទីរពេទ្យដើម្បីដឹកតាមព្រះទីនាំងយន្តហោះពិសេសទីក្រុងបាងកកមកប្រទេសថៃមកកាន់ប្រទេសកម្ពុជាយើងបាទឥឡូវនេះព្រះរាជសពបាទរបស់បុប្ផាទេវីបាទដឹកនៅមកថ្ងៃ19វិញហើយដោយសារតែការរៀបចំមិនទាន់ហើយបាទបាទចូលរួមមរណៈទុកនៃព្រះរាជសពរបស់បុប្ផាទេវីផងបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា